សូមគោរពជំរាបសួរអៃដាមអបអាចរត្រីហោនហំងជាទីគោរពបាទដោយជិអៃដាមបានជៀបឲ្យថានៅថ្ងៃទី28ខែមិថុនាឆ្នាំ2023នេះគឺជាខួបលើកទី72ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកយុទ្ធសាស្ត្រដ៏មានវ័យចំណាស់មួយនៅប្រជារាជនកកាកម្ពុជាជំនះបាទនៅក្នុងឱកាសនៃថ្ងៃបង្កើតគណៈបកនេះតើអៃដាមមានទស្សនៈនិងជោបល់បែបណាខ្លះតើជាគណៈបកគំងតើ ស្ថិតក្រោមការដឹកនាំរបស់សម្តេចជើងអនសែនហើយបានកម្ពុជាកសាងអភិវឌ្ឍប្រទេសយ៉ាងជឿនលឿននាពេលបច្ចុប្បន្នបាទសូមគោរពអាដាមនងកាហូប70ឆ្នាំនៃការកកកាក្នុងភាពជឿនកម្ពុជាយើនេះសូមសូមរំលឹកនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្លះដែលជាជនយើងទូទៅ ជាជនយើងទាំងអស់គួរតែចងចាំថ្ងៃជារៀងរហូត1តុលាថ្ងៃ7មករាឆ្នាំ79ដែលប្រជាជាតិយើងត្រូវមូលប្រជាជនយើងរាប់លានអ្នកធ្វើបានអំប្រាស់ព្រះស្មារតីដ៏ក្រហមប লাই ពុជាខោខើដំណាក់កណ្ដាលប្រជាជនយើងរាប់លានអ្នកគឺមកពី ការរំលោភជាតិយើងថ្ងៃ7មករាឆ្នាំ19ដោយសារអាណាប័កជិជុនកម្ពុជាចង់រំចង់ទោះជាអ្នកណានិយាយយ៉ាងណាក៏ដោយគឺដោយសារអាណាប័កជិជុនកម្ពុជាតែពេលនោះមានការដឹកនាំរបស់នាយកសេសព្គីសង្គមជាតិដឹកនាំរបស់ជំរំ1តែ ជាទីទី12រដា සේ នេះខោបិខៃ7មករាខ្ញុំគសូមជួជុនយើងចង់ចាំជំនាញនៅអ្វីដែលតែរដ្ឋាភិបាលកម្ពុជាព្រមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាបានធ្វើយ៉ាងលំ மா បំផុតក្នុងសភាពការមួយដល់លំ மா បំផុតតําបីសងគ្រូប្រជាជនយើង ទៅពុះតែនឹងគ្រូអធិលានប្រើប្រយែកពីររបបផ្កាក្ហមទី1ទី2កសាងប្រជាឡើងវិញចាប់ពី0យើងនិយាយ0នេះមិនមែនយើងនិយាយចេះថានិយាយនេះជួយទៅ0គាត់ដល់សារផ្កាក្ហមបានពំផ្លេចបំផាំងទេយើងទាំងអស់ពេលដែលគេកាន់អំណាចគេកាន់អំណាចនោះគឺក្នុងសភាពការដល់លម្បាទី2ដែល ជាតបប្រជាជនកម្ពុជាតាមរយៈរដ្ឋាភិបាលពេលនោះប្រชมរហូតដល់សពថ្ងៃតកសាងប្រជាយើងសពថ្ងៃនេះតសពថ្ងៃនេះភាពការសពយើងយ៉ាងបែលីមិនដឹងថាប្រជាជនជនយើងដឹងលឺឲ្យក៏ប៉ុន្តែយើងតែតែចងចាំឲ្យច្បាស់លាស់ដឹងលឺឲ្យច្បាស់លាស់យើងដឹងច្បាស់លាស់ ត្រូវតែដឹងស្បាស់លាស់នៅអ្វីដែលយើងមានសបថ្ងៃនេះទី1គឺសន្តិភាពទូទៅទូទាំងប្រទេសទី2ការអភិវឌ្ឍដរអស់ចាស់តធំធេងពុទ្ធតែសកលលោកតែមូលគេតតួលស្គល់គេតតួលស្គល់តែប្រជាជនយើងក៏តតួលស្គល់ដែរលើកថ្ងៃតែក្រមប្រឆាំងមួយក្រុម ហើយយើងហៅថាពូកបតជាតិនោះបានដើញុះញង់បរទេសរាល់ថ្ងៃប្រខាយរាល់ឆ្នាំគ្រប់ទិសទីក្នុងនោះនេះក្នុងនោះនេះដើម្បីប្រឆាំងកថាបាលឯងប្រឆាំងប្រជាជនឯងឆាំងសន្តិភាពនិងការរីកចម្រើនរបស់ប្រជាជនឯងតើប្រជាជនឯងទី2តើពេលណាក្မာក្រុមប្រតិកម្មចុះរៃកិច្ចពុំពៀងទីក្រុងបរិយឆ្នាំ1100 កាលរបស់មួយមកប៉ុនប្រមអនុវត្តកិច្ចព្រមព្រៀងនេះມັນព្រមតឲ្យវឌ្ឍន៍ពលព្រមចូលរួមកាបោះឆោតតាមបីបន្តកាប្រចាំងវិញរំលំរដ្ឋាភិបាលខំភៀយើងចូលទៅកិច្ចព្រមព្រៀងទីក្រុងប៉ារីតាងសម្តេចតាជូទាំងព្រះប្រមរដ្ឋកោតព្រះនាប يدا បានចរចានៅទីក្រុងរីចិត្ត달474ឆ្នាំជាឆ្នាំ1000 487រហូតដល់1191 51ហើយកិច្ចពុំព្រៀតទីក្រុងបារីនេះបោកព្រៀតសម្ដេចដៃជោទេក៏គ្មានកិច្ចពុំព្រៀតទីក្រុងបារីនេះដែរហើយកិច្ចពុំព្រៀតទីក្រុងបារីនេះខ្ញុំនៅរាយយល់ថាជាការដកនោមជាគំនិតទួចតាមរបស់សម្ដេចដៃជោដើម្បីរួមរួមជាតិបញ្ចប់សង្គ្រាមនៅពេលនោះដើម្បី ហើយក in <coughs> ាលក <tacau> well ្នុងរំពោជិតដើម្បីសន្តិភាពជូនជាតិក៏ប៉ុន្តែខ្មែរក៏មិនបានចាប់រៀបចឹងនៅតែបន្តការកាប់បពុត្រមុនព្រមហ្វាយអាវុធតាមកិច្ចព្រមព្រៀងទីក្រុងប្រីមិនចូលរួមការបោះឆ្នោតស្ទៀបចំដហើយអង្គការសហជាតិថាថាអន្តអន្តអន្តនោះតាមវិញមានបំណងបន្តវេលរដ្ឋាភិបាលកម្ពុជាគឺក្នុងនៃនេះហើយតែសម្រាប់ដៃជួររដ្ឋទេរបស់រាភប្រជាជនកម្ពុជា ដើមតើចំលឹកថាសម្តេចតាជោជានាយករដ្ឋមន្ត្រីរបស់គណៈបព្វជិជនហើយសម្តេចក៏ជាប្រធានតាបព្វជិជនតែសម្តេចបានបែពុភឿនសូមគូសណៅដ៏ធំធេងតាមបេយុបាយស្្នាក់ស្ទះនៅថ្ងៃ29ខែตุลาคม1998តាមបេរំលីស្មែខំទាំងយុធាទាំងនយោបាយហើយនាំមកនូវ សន្តិភាពទូតទាំងប្រទេសទាំងអស់ដែលយើងយើងដឹងឮយើងទទួលស្គាល់ហើយយើងបានយើងបានទទួលបាននៅណាផលប្រយោជន៍នៃសន្តិភាពទូតទៅទូតទាំងប្រទេសនេះដូចនេះជាជនយើងទាំងអស់គ្នាខ្ញុំយល់ថាត្រូវតែរួមគ្នាការពារសន្តិភាពនេះហើយបានចេះដាច់ខាតរួមគ្នាទាំងអស់គ្នា អរការសន្តិភាពនេះបានជាដាច់ខាតជារៀងរហូតតទៅហើយសារសន្តិភាពនេះឲ្យបានយើងកសាងប្រទេសយើងបានអភិវឌ្ឍជាប់ថ្ងៃនេះយើងឃើញហើយគឺសន្តិភាពនេះហើយតែសម្ដេចតេជោមិនតែជួបលោកនាយរដ្ឋមន្ត្រីចាំជាប្រធានប្រជាជនបានមកនៅសន្តិភាពនេះដោយការផ្សងគរណៈគរណៈយ៉ាងច្រើន ការបសសំសំស្លងតាមការរំបាក់ជាច្រើនដើម្បីនាំមកសុជិតយើងដល់សន្តិភាពតត័យថ្លានេះហើយក្នុងឱកាសគຸបទី70ឆ្នាំគណបកប្រជាជននេះខ្ញុំក៏ចង់រំលឹកឡើងវិញខ្លះទៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្លះរបស់គណបកប្រជាជនកម្ពុជាក្រៅពីថ្ងៃរំដោះជាតិថ្ងៃ7មករាឆ្នាំ1979 ពុតជាប្រតិការប្រវត្តិសាស្ត្រដែលយើងត្រូវចាំជាពុត spot សាររបស់ជាតិយើងទោះជាសម្ដេចដឯកប្រធានគណបកប្រជាជនកម្ពុជាយើងសព្វថ្ងៃនេះតើតួសំខាន់ក៏យើងត្រូវតែចងចាំទាំងអស់គ្នាគឺសូមចងនយោបាយពេលថ្ងៃ20ខែមិថុនា1176ទៅពេលនោះសម្ដេចដឯកបានសម្ដេចស្ដង់កាត់ ទៅយៀនាំដោយសារសំដេចជួយដល់ខ្មែរកំហំខូខឿព្រៃផ្សៃគັບសម្រាប់ជាជនយើងរដ្ឋលារិយធ្វើបាបជាជនយើងធ្វើកើងងារហើយអត់បាយសំដេចប្រឆាំងខ្មែរកំហំក៏បានចងទៅយៀនាំរកកសាងកងរួមដើម្បីវេរំលំពួកខ្មែរកំហំប្រៃពុស្សានេះហើយកាចងទៅយៀនាំនេះជើងទៅដឹកថា បានបាយកាប2ព្រៃណាជាអាចការ2ព្រៃក៏បានណាជุปតិះនិងគុណធម៌ជាច្រើនគុណធម៌ដល់ជីវិតចឹងអាចទៅនិយាយថាសំរេចចូលជីវិតរបស់សំរេចធ្វើជាដើមទុនធ្វើជាដើមទុនដើម្បីរសន្តិភាពជូនជាតិផងដើម្បីវេរំលំរបបមារហំផងបើសិនជាអតថ្ងៃ20មិទនា1976ទេ សូមជម្រាបថាក៏អត់មានរណសេសម្គីសក្កុជាតិនៅខែ2ខែធ្នូ1178ដែរតែបានប្រមាណប្រមមជួនរួមជាតិយើងដែលស្នើហាជាតិដើម្បីរំដោះជាតិយើងក៏រុញផុតពីរបបបល័យពុយសាខូខើប្រិយផ្សៃម៉ែកំហံឈិនតរថ្ងៃ7មករាតាម1979បន្តហើយពេលនោះយើង របស់អាច செய ឹងចំដែងតាជូក៏បានជួយគាំតែសមវៀតណាមជួយគាំតកពេលមកហមដែរហើយពេលឆ្លងទៅវៀតណាមនេះខ្ញុំអាយទៅនិយាយបាទថាមានគ្រូសាតជីវិតជីវិតចំដែងធួចម្ដែងទុនរទសន្តិភាពនេះមិនបានខ្ញុំនិយាយយ៉ាងហ្នឹងចាស់ទី1ຕ້ອງពេលឆ្លងទៅវៀតណាមកាត់ខាត់ប្រើໃສກັບສັບລຸຫມາຍនេះ បុសិនជាខ្មែរក្រហមចាប់បានសម្រាប់ឬក៏ដឹងលើតាជីវិតសំណាក់នៅឬមិននៅទី២បន្តយុទ្ធកម្មហើយចារំចាប់បញ្ជូនឲ្យខ្មែរក្រហមវិញតាជីវិតសំណាក់មិនដឹងបន្តទៀតឬយ៉ាងម៉េចទោះទេក្រោយពីចូលចូលកាត់ទៅយួនណាមថៃ20ខែពេលតុលា76នេះយកជីវិតសំណាក់ទៅជាទុន សរជាតាមទុនខាពេជ្រខៃស្ទូឆ្នាំ1998សម្ដេចកុពុជាពុះពៀរគ្រោះថ្នាក់ដល់ជីវិតទៅដល់តំបន់ខែក្រមរោធសាត់ជភាពជូនជាតិយើងទេដូចនេះនេះផ្កិតមកជាសម្ដេចដាតួនយោបាយជាតិជានយោបាយរដ្ឋាភិបាលផងហើយទៅដូចជាតស៊ូផងតែក្នុងឋានៈសពថ្ងៃជាប្រធានកណ្ដាប្រជាជនកម្ពុជាដូចនេះព្រឹត្តិការណ៍ទាំងអស់នេះ ថ្ងៃ20មិថុនា1976រាណសេសំគីសង្ឃោជិតកម្ពុជាថ្ងៃ20ខែថ្ងៃជុំទោកថ្ងៃ2ខែធ្នូឆ្នាំ1978ថ្ងៃរបស់ជាតិ7ម ե នាការបាននាំជាជនយុវជនក្នុងរបលៀនរយផុតពិការស្លាប់រយផុតពិការវេទនីរបស់ផ្កាយក្រុមសិតតែពិតិការប្រវត្តិសាស្ត្រហើយសម្តេចតេជោថាខែជឿជាអ្នកណាប៉ាបជាជនកម្ពុជា បាក់ដាទូនេតិជូនជាតិយើងហើយជូនជាតិយើងតាមបីបេតិកាវរចាសទាំងអស់នេះដែលយើងត្រូវតែចាំដែលយើងត្រូវតែចាំដូចនេះខ្ញុំយល់ថាចប់ថ្ងៃនេះយើងបានរីករាយជាជូនបានរីករាយសប្បាយរីករាយដល់បងប្អូន datasource សន្តិភាពទូទាំងប្រទេសនេះហើយទីពីរទៀតទីពីរទៀតជាជូនយើងក៏ដឹងហើយគឺ datasource ថាវ៉ារីករាយរបស់កម្មជាគម្រោងរបស់គណៈបពាប្រជាជនកម្ពុជាតែតើយកចិត្តទុកតរួមសុខរួមទុកជាមួយប្រជាជនយើងកម្ពុជាខ្ញុំនិយាយរួមសុខរួមទុកនេះគឺថាពេលទុកពេលទុកពេលទឹកលិចពេលព្រោះធម្មជាតិនានាគឺនិយាយថាកម្ពុជាហើយក៏មានកាកបាទខំកម្ពុជាចូលរួមដែរតែតើទៅជួយសង្គ្រោះ ជាជຸດយើងចេញវិនិច្ឆ័យទាំងអស់វិនិច្ឆ័យទាំងអស់វិនិច្ឆ័យទាំងអស់ដូច្នេះយើងត្រូវតែទាំងលឺថាសត្វធៀបដែលយើងបានមកដោយការរំបាក់នេះបាតុការវត្តសាសទាំង3នេះខែ20ខែមិថុនា76បណ្ដាសេសមគីសព្ទជាតិខែ2ខែធ្នូ1978នយោបាយស្ះញះខែ10 1990 កថាខណ្ឌ8ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រទាំង3នេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលតបប្រជាជនកម្ពុជាយើងបានដើរតួនាទីជាសំខាន់ដោយសារមានសម្ដេចតេជោជាអគ្គមេគតិសដល់ឆ្នាំបំផុតខ្ញុំយល់ថាបើគ្មានសន្តិភាពនេះគេបានអាចនិយាយថាអ្វីទៅជាលទ្ធិប្រជាធិបតេយ្យបានទេ ទេវិនអាចនិយាយថាមានសិទ្ធិមនុស្សបានទេដូចនេះសន្តិភាពជាអ្វីមួយដែលមានការផ្សាយស្នងបុព្ភចំពោះជាតិយើងចំពោះប្រជាជនយើងហើយប្រជាជនយើងក៏ដឹងច្បាស់ថាខ្ញុំយល់ថាប្រជាជនយើងដឹងច្បាស់ហើយថាថ្ងៃ23ខែកក្កដាខែមុខនេះនឹងមានការបោះឆ្នោតជើសណែតម្រាងគេហណាត់ទី7ណាត់ទី7ហើយ វេគណាប៉18ចូលរួម18ចូលរួមនេះបង្ហាញឲ្យឃើញថាកម្ពុជាយើងមានលទ្ធិប្រជាធិបតេយ្យពិតទីបោះឆ្នោតម្ដងម្ដងវេគណាប៉80ចូលរួម80ចូលរួមដូច្នេះប្រទេសនេះនេះឬកជនក្បត់ជាតិមិនអាចថាកម្ពុជាអត់លទ្ធិប្រជាធិបតេយ្យបានទេបានទេហើយដល់18នេះគណបកប្រជាជនឈរក្រលគេទាំងអស់គឺលេខ18 លេខ18ចឹងតែខ្ញុំសូមទរួមគមស្រលនងអបអសាទទរខអំពីនេះบ่សំដែងដាជូខ្ញុំអបជាជនយើងទៅបោះឆ្នោតតុបគ្រប់គ្នាបោះឆ្នោតតុបគ្រប់គ្នាហើយខ្ញុំយល់ថាបបជាជនយើងមានការលម្អាងអានអសរគណៈបបជាជនមើលតែលេខ18ហើយប្រមើលលេខ18បាទមើលតែរូបទេវតាបាយផ្ការហើយថាខ្ញុំយល់ថា ដែលថាបាយផ្ការនេះគឺជាកណបប្រជាជនកម្ពុជាយើងបាយផ្ការជូនទេវតាបាយផ្ការជូនការរៀនមើលជីវិតការសព្វបាយរីទេការអភិវឌ្ឍន៍ប្រទេសជាតិជូនប្រទេសជាតិយើងដូច្នេះសូមសូមពេលវេលារួមចំរាយពេលវេលាប្រជាជនយើងទៅរួមបោះឆ្នោតបានទាំងអស់គ្នាបាទបងប្អូនមើលតាស្លឹកស្ណោតក្នុងឆ្នោតមើលតម្លៃណាស់មានតារូបទេវតាបានណា គូខ្លាញ់រោគទេវតាណាស់តើបាទណាស់បែកមើលអីច្រើននេះពេលលើមកបែកមើលនេះមើលថាមើលថាបន្តជុងក្រោយបំផុតលេខដល់8មានរោគទេវតាហ្នឹងគឺថាយើងជួសយករោគទេវតាយករោគទេវតាហ្នឹងខ្ញុំសូមអរគុណបាទ